ទស្សនិកជនយើងបន្តទៅចាប់អារម្មណ៍រឿងមួយទៀតនៅក្នុងខេត្តបាទសៀមរាបពាក់ព័ន្ធជាមួយអនុញ្ញាតធរខេត្តសៀមរាបនិងខេត្តយូណានមកដល់ពេលនេះកំពុងតែបង្ហាញអំពីភាពជឿជាក់រៀងៗខ្លួនសម្រាប់នៅក្នុងទំនាក់ទំនងដៃថែបកម្ពុជានិងចិននិងកាន់តែមានភាពរីកចម្រើនទៅលើគ្រប់វិស័យអញ្ញាធរខេត្តសៀមរាបនិងអញ្ញាធរខេត្តយូណានបានបង្ហាញភាពជឿជាក់ថាទំនាក់ទំនងដៃថែបកម្ពុជាចិននឹងនាំមកនូវភាពរីកចម្រើនគ្រប់វិស័យអភិបាលរងខេត្តសៀមរាបលោកយុនលីនណេបានមានប្រសាសន៍បែបនេះនៅក្នុងពិធីសម្ដែងសិល្បៈដែលជាការផ្លាស់ប្ដូរបទពិសោធន៍វប្បធម៌រវាងគ្នានឹងគ្នាដើម្បីអបអរសាទរខួបអនុស្សាវរីយ៍លើកទី65នៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរកម្ពុជាចិនដែលពិធីនេះបានធ្វើឡើងកាលពីរាត្រីថ្ងៃទី30ខែសីហាឆ្នាំ2023នៅក្រុងសៀមរាបលោកយុនលីនណេបានលើកឡើងថាទំនាក់ទំនងដ៏ជិតស្និទ្ធរវាងកម្ពុជាចិនបានជំរុញឲ្យសេដ្ឋកិច្ចប្រទេសទាំងពីរមានការរីកចម្រើនក្នុងនោះខេត្តសៀមរាបក៏ទទួលបានផលជាផ្លែផ្កាអំពីទំនាក់ទំនងនេះដែរជាក់ស្ដែងក្រុមហ៊ុនរដ្ឋធំៗចំនួន3របស់ខេត្តយូណានប្រទេសចិនបានបោះទុនវិនិយោគចំនួន1000លានដុល្លារអាមេរិកដើម្បីសាងសង់នៅអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរដ៏ទំនើបមួយដែលនឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅក្នុងខែតុលាឆ្នាំ2023ផងដែរលោកបន្តថាក្រៅពីខេត្តយូណាននៅមានខេត្តរបស់ប្រទេសចិនជាច្រើនទៀតដែលជាខេត្តសម្ព័ន្ធមេត្រីភាពរបស់ខេត្តសៀមរាបលោកចៃយូឡុងអនុប្រធានគណៈឃោសនានៃគណៈបកកម្មាធិការកុម្មុយនីសចិនខេត្តយូណាននិងជាប្រធាននាយកដ្ឋានភាពយន្តខេត្តយូណានបានលើកឡើងថាប្រទេសចិននិងកម្ពុជាមានទំនាក់ទំនងគ្នាជាយូរលង់ណាស់មកហើយទំនាក់ទំនងនេះគេអាចកត់សម្គាល់បានកាលពីចុងសតវត្សទី13នៅពេលដែលរាជវង្សយាននៃប្រទេសចិនបានបញ្ជូនលោកជីវតាខ្វាន់ជាបេសកជនទូតឲ្យមកបំពេញបេសកកម្មការទូតរយៈពេល1ឆ្នាំនៅក្នុងក្រុងអង្គរធំលោកបានបន្តថាចាប់តាំងពីដើមមកដល់ពេលបច្ចុប្បន្នទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែមានភាពជិតស្និទ្ធហើយលើសពីនេះទៅទៀតទំនាក់ទំនងសម្ព័ន្ធមិត្តភាពរវាងខេត្តយូណានរបស់ប្រទេសចិននិងខេត្តសៀមរាបរបស់ប្រទេសកម្ពុជាក៏កាន់តែរីកចម្រើនថែមទៀតជាពិសេសផ្នែកវប្បធម៌និងសេដ្ឋកិច្ចលោកចៃយូឡុងបានបន្តថាខេត្តយូណានមានវប្បធម៌ចម្រុះដ៏សម្បូរបែបចំណែកខេត្តសៀមរាបក៏ជាខេត្តដែលមានវប្បធម៌ដ៏ចំណាស់និងសម្បូរបែបដូចគ្នាដូច្នេះវាកាន់តែបង្ហាញឲ្យឃើញថាការទំនាក់ទំនងរវាងប្រទេសទាំងពីរក៏ដូចជាទំនាក់ទំនងរវាងខេត្តសៀមរាបនិងខេត្តយូណានកាន់តែមានភាពរឹងមាំនិងរីកចម្រើនកាន់តែខ្លាំងថែមទៀត